បាទសូមគោរពនិងជម្រាបសួរដល់សិស្សានុសិស្សក៏ដូចជាអ្នកសិក្សាទាំងអស់គ្នាបាទឥឡូវនេះគឺខ្ញុំបានលើកយកនៅមេរៀនវេយ្យាករណ៍មួយដែលតាក់ទងជាមួយនឹងរបស់ផ្សំមកធ្វើការសិក្សាចែកជូនដល់ប្រិមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាដូច្នេះសូមតាមដានទស្សនានៅមេរៀននៃរបស់ផ្សំនេះទាំងអស់គ្នាបាទហើយជាដំបូងគឺយើងត្រូវយល់អំពីនិយមន័យនៃរបស់ផ្សំជាមុនសិនអញ្ចឹងយើងទៅមើលតកតងជាមួយនឹងនិយមន័យទាំងអស់គ្នាបាទហើយនេះគឺជានិយមន័យនៃរបស់ផ្សំរបស់យើងបាទអញ្ចឹងរបស់ផ្សំគឺជាអ្វីរបស់ផ្សំគឺជារបស់ដែលកើតឡើងដោយការផ្សំគ្នារវាងឃ្លាច្បងនិងឃ្លារណបបាទអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាតើស្អីអ្វីទៅជាឃ្លាច្បងហើយឃ្លារណបនឹងស្អីខ្លះឃ្លារណបបាទហើយឃ្លារណបនឹងគឺជាអ្វីណាបាទអញ្ចឹងយើងមើលតកតងជាមួយនឹងនិយមន័យនៃបាទឃ្លាច្បងនិងឃ្លារណបទាំងអស់គ្នាបាទអញ្ចឹងនេះគឺជានិយមន័យនៃបាទឃ្លាច្បងបាទអញ្ចឹងឃ្លាច្បងគឺជាឃ្លាដែលមិនរណបនិងឃ្លាដតីបាទអញ្ចឹងឃ្លាច្បងហ្នឹងគឺវាអត់មានរណបជាមួយនឹងឃ្លាដតីទេគឺវាមានតែឯងបាទហើយវាសំដែងកំណត់តែឯងតែម្ដងបាទឧទាហរណ៍ថាយើងមានឧទាហរណ៍មួយនៅខាងក្រោមនេះបាទគឺឧទាហរណ៍ថាបាទនេះយើងមើលទាំងអស់គ្នាបាទឧទាហរណ៍នេះណាបាទអញ្ចឹងគេថាសំប្រឡងធ្លាក់ព្រោះវាមិនរៀនបាទអញ្ចឹងយើងមើលបាទកន្លែងនេះគឺជាឃ្លាច្បងដែលវាមិនរណបទៅនឹងឃ្លាដតីគឺឃ្លាមុនគេនេះបាទឃ្លាមុនគេនឹងគឺជាឃ្លាបាទឃ្លាច្បងណាបាទនេះឃ្លានេះបងប្អូនទាំងអស់គ្នាយើងមើលបាទឃ្លាដែលខ្ញុំគូសនេះបាទគឺពាក្យថាសំប្រឡងធ្លាក់គឺជាឃ្លាច្បងបាទដែលវាមិនរណបទៅនឹងឃ្លាដតីទេគឺវាសំដែងគំនិតតែមួយបាទវាសំដែងគំនិតតែមួយថាសំនឹងគាត់ធ្វើតេសណាធ្វើការប្រឡងនឹងគឺទទួលលទ្ធផលធ្លាក់ណាបាទអញ្ចឹងពាក្យនឹងគឺជាឃ្លាច្បងដែលវាមិនរណបទៅនឹងឃ្លាដតីឥឡូវនេះគឺយើងមកមើលតកតងជាមួយនឹងឃ្លារណបអ្វីទៅជាឃ្លារណបបាទអញ្ចឹងយើងមើលនេះបាទឃ្លារណបបាទឃ្លារណបនេះណាបាទខ្ញុំសូមគូសឲ្យបងប្អូនទាំងអស់គ្នាមើលបាទនេះគឺជាឃ្លារណបនិយមន័យតកតងនឹងឃ្លារណបណាបាទអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងយើងមើលឃ្លារណបគឺជាអីបាទអញ្ចឹងឃ្លារណបគឺជាឃ្លាដែលរណបនិងឃ្លាច្បងហើយវាមានមុខងារជាបាទកម្មបត្តិបាទវាមានមុខងារជាកម្មបត្តិវាមានមុខងារជាបាទគុណបត្តិបាទវាឬក៏កម្មទេសកាលបាទអញ្ចឹងបកមកវិញអ្វីដែលបងប្អូនទាំងអស់គ្នាត្រូវយល់ជាមុននោះគឺយើងដឹងហើយថាតកតងជាមួយនឹងនិយមន័យបាទបើសិនជាយើងអត់យល់ពីនិយមន័យទេគឺយើងអត់អាចធ្វើការសិក្សានៅរបស់ផ្សំនេះបានទេព្រោះយើងអត់ទាន់ស្គាល់ថាអ្វីជារបស់ផ្សំផងគឺយើងអត់អាចឈានទៅដល់ការសិក្សាអ្វីផ្សេងទៀតបានឡើយដូច្នេះយើងមើលទាំងអស់គ្នាទៅលើនិយមន័យសាឡើងវិញគឺខ្ញុំសូមបាទពន្យល់ឲ្យលម្អិតទៅលើនិយមន័យនេះអញ្ចឹងយើងមើលរបស់ផ្សំគឺជារបស់ដែលកើតឡើងដោយការផ្សំគ្នារវាងឃ្លាច្បងនិងឃ្លារណបបាទហើយមើលយើងមើលនេះត្រឹមនេះគឺខ្ញុំបានគូសឲ្យបងប្អូនទាំងអស់គ្នាមើលអញ្ចឹងដូចជារបស់យើងនេះគឺយើងមានប៉ុណ្ណឹងហើយយើងមើលបាទខាងមុខនេះបាទខាងមុខនេះគឺគេហៅថាបាទឃ្លាច្បងឃ្លាច្បងព្រោះអីបាទព្រោះឃ្លាច្បងវាជាឃ្លាដែលមិនរណបនឹងឃ្លាដតីទេ
គឺការសំដែងគំនិតរបស់វានឹងគឺសំដែងគំនិតតែមួយហើយមិនទៅរណបទៅនឹងឃ្លាផ្សេងដតីឡើយប៉ុន្តែឃ្លារណបវាជាឃ្លានេះឃ្លារណបនេះគឺវាជាឃ្លាដែលរណបនឹងឃ្លាខាងមុខវាគឺឃ្លាច្បងនឹងហើយគឺវារណបយ៉ាងម៉េចជាងមើលគេដាក់ថាសំប្រឡងធ្លាក់ព្រោះវាមិនរៀនអញ្ចឹងព្រោះវាមិនរៀននេះគឺជាឃ្លារណបហើយវារណបឃ្លាឃ្លាច្បងនេះវាសំដែងកំណត់បន្តពីឃ្លាច្បងនឹងគឺមានន័យថាវាគ្រប់ត្រួតទៅនឹងឃ្លាច្បងខាងមុខរបស់វាអញ្ចឹងអានឹងគឺជាឃ្លារណបហើយយើងចងចាំថាចំពោះឃ្លារណបគឺវាមានមុខងារទាំងអស់គឺមានជាកម្មបត្តិហើយកម្មបត្តិយើងដឹងហើយថាកម្មបត្តិគឺមានមុខងារវាមានចែកចេញជាពីរគឺកម្មបត្តិផ្ទាល់និងកម្មបត្តិមិនផ្ទាល់ហើយគុណបត្តិគឺជាអវ័យកម្មទេសការជាអវ័យគឺយើងរងចាំទស្សនានៅខាងក្រោមនេះគឺយើងមើលការរំលឹកតាក់ទងជាមួយនឹងកត់សម្គាល់នេះអញ្ចឹងយើងមើលទាំងអស់គ្នាបាទហើយនៅក្នុងនេះគឺខ្ញុំបានធ្វើការដាក់នៅបញ្ញត្តិមួយចំនួនដែរជាកំណត់សម្គាល់ហ្នឹងគឺឲ្យយើងស្គាល់ចំពោះចំណុចទី1នេះគឺកម្មបត្តិអវ័យជាកម្មបត្តិបាទអញ្ចឹងកម្មបត្តិគឺជាកន្សោមនាមសម្រាប់ដាក់ខាងស្ដាំកិរិយានិងធ្នាក់បាទអញ្ចឹងយើងមើលកន្សោមនាមណាដែលនៅខាងស្ដាំកិរិយាវាគឺជាកម្មបត្តិផ្ទាល់ហើយកន្សោមនាមណាដែលនៅខាងស្ដាំធ្នាក់វាគឺជាកម្មបត្តិមិនផ្ទាល់ឧទាហរណ៍ថាឥឡូវយើងមើលទី1គឺកម្មបត្តិមិនសន្ទុះកម្មបត្តិផ្ទាល់ណាយើងមើលឧទាហរណ៍សុកទៅសាលារៀនអញ្ចឹងពាក្យសុកទៅសាលារៀននេះគឺពាក្យថាបាទសាលារៀនបាទពាក្យថាសាលារៀនយើងនេះបាទវាដើរតួជាកបផវាគឺជាកម្មបត្តិផ្ទាល់ហេតុអីបានជាកម្មបត្តិផ្ទាល់ដោយសារតែបាទវាកម្មបត្តិហ្នឹងវាជាកន្សោមនាមដែលសម្រាប់ដាក់នៅខាងស្ដាំបាទនៅខាងស្ដាំកិរិយាអញ្ចឹងកាលណាកន្សោមនាមដែលនៅខាងស្ដាំកិរិយានេះកិរិយាទៅនេះអញ្ចឹងកន្សោមនាមណាដែលនៅខាងស្ដាំកិរិយាទៅវាគឺជាបាទអីគេបាទវាគឺជាកម្មបត្តិផ្ទាល់នេះកន្សោមនាមហ្នឹងគឺវាជាកម្មបត្តិផ្ទាល់តែម្ដងហើយកន្សោមនាមណាដែលនៅខាងស្ដាំធ្នាក់បាទវាគឺជាកម្មបត្តិមិនផ្ទាល់ហើយយើងមើលកន្សោមនាមណាដែលនៅខាងស្ដាំធ្នាក់បាទអញ្ចឹងយើងមើលនេះបាទកន្សោមនាមណាដែលនៅខាងស្ដាំធ្នាក់គឺកន្លែងណាខ្ញុំសូមធ្វើការគូសឲ្យបងប្អូនមើលនេះគឺពាក្យផ្ទះនេះអញ្ចឹងផ្ទះហ្នឹងគឺជាកន្សោមនាមដែលនៅខាងស្ដាំធ្នាក់អញ្ចឹងពាក្យហ្នឹងបាទពាក្យក្រោយផ្ទះហ្នឹងវាគឺជាកន្សោមនាមមានធ្នាក់ហ្នឹងប៉ុន្តែវាគឺដើរតួជាបាទកម្មបត្តិមិនផ្ទាល់អញ្ចឹងយើងមើលមុខងាររបស់វាដែលយើងបានសិក្សានៅខាងមុខនេះគេថាឃ្លារណបគឺជាឃ្លាដែររណបទៅនឹងឃ្លាខាងមុខនេះគឺឃ្លាច្បងយើងមានន័យថាវាគ្រប់ត្រួតទៅនឹងគំនិតនៃឃ្លាច្បងយើងខាងមុខហើយវាមានមុខងារជាកម្មបត្តិបាទមានន័យថាឃ្លារណបរបស់យើងនេះបាទឃ្លារណបដែលយើងត្រូវដឹងនេះគឺឃ្លានេះបាទខ្ញុំគូសឲ្យមើលបាទឃ្លានេះបាទឃ្លារបស់យើងហ្នឹងគឺវាមានមុខងារវាអាចមានមុខងារជាកម្មបត្តិបាទហើយវាអាចមានមុខងារជាគុណបត្តិគុណបត្តិវាគឺជាមុខងាររបស់កន្សោមនាមហើយយើងមើលនេះគុណបត្តិបាទគុណបត្តិវាជាមុខងាររបស់គុណនាមឬក៏កន្សោមគុណនាមបាទដែលនៅជាប់ខាងស្ដាំនាមបាទហើយវាប្រាប់លក្ខណៈរបស់នាមមង្គលនោះបាទអញ្ចឹងឧទាហរណ៍ថាកុមារីតូចច្រឡឹងនោះអញ្ចឹងពាក្យនេះពាក្យតូចច្រឡឹងនោះនេះវាដើរតួជាគុណបត្តិព្រោះអីព្រោះវានៅខាងស្ដាំនាមអញ្ចឹងវាមានមុខងារជាបាទពាក្យតូចច្រឡឹងនេះគឺវាមានមុខងារជាអីគឺវាមានមុខងារជាបាទគុណនាមបាទអញ្ចឹងវានៅជាប់ខាងស្ដាំនាមអញ្ចឹងវាដើរតួជាគុណបត្តិ
ណាហើយវាសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមកុមារីនេះបាទកុមារីរបស់យើងនេះបាទអញ្ចឹងក្នុងនេះគឺអត់មានអីពិបាកយល់ទេហើយយើងមើលមួយទៀតគឺមុខងាររបស់ clear រណបរបស់យើង line នេះទៀតគឺវាមានមុខងារយើងបានបញ្យល់ដល់ចំណុចគុណបត្តិហើយហើយវាអាចមានមុខងារជាកម្មទេសកាបាទអញ្ចឹងយើងមើលមានមុខងារជាកម្មទេសកាយ៉ាងម៉េចបាទអញ្ចឹងអ្វីជាកម្មទេសកាកម្មទេសកានេះយើងមើលទាំងអស់គ្នាតកតងជាមួយនឹងនិយមន័យនៃកម្មទេសកានេះបាទហើយកម្មទេសកាគឺជាធាតចលាប់មានន័យថាវាអាចនៅខាងមុខខាងក្រោយក៏បានដែរបាទខាងណាក៏បានដែរវាជាធាតចលាប់នៃល្បះសម្រាប់ចង្អុលបង្ហាញពីកន្លែងកាលកន្លែងកាលមានន័យទីកន្លែងកាលមានន័យថាពេលវេលានៃទីកន្លែងឬក៏គោលបំណងបាទឬក៏បែបបត់ហេតុបាទបែបបត់នៃអំពើបាទដែលកិរិយាបង្គូលធ្វើសកម្មភាពនៅក្នុងលម្អឧទាហរណ៍ថាស្អែកនេះយើងសាលាយើងមានពិធីជប់លៀងមួយអញ្ចឹងពាក្យថាស្អែកនេះពាក្យថាស្អែកនេះសាលាយើងនេះគឺជាកម្មបត់សំទុះវាគឺជាកម្មទេសកាលហើយវាជាកម្មទេសកាលកន្លែងឬក៏ពេលបាទស្អែកនេះបាទអញ្ចឹងស្អែកនេះគឺមានន័យថាវាជាបាទពេលវេលាបាទអញ្ចឹងវាគឺជាបាទកម្មទេសកាកាលបាទអញ្ចឹងយើងនឹងឲ្យថាចំពោះ clear renop នេះវាអាចមានមុខងារជាទី1គឺកម្មបត្តិទី2គឺគុណបត្តិទី3គឺកម្មទេសកាលវាអាចប្រប៉ុណ្ណឹងណាបាទអញ្ចឹងនៅក្នុងមេរៀននេះគឺខ្ញុំនឹងពន្យល់បញ្ជាក់បងប្អូនអស់គ្នាបានច្បាស់ថាតើបាទវាមានមុខងារជាគុណបត្តិយ៉ាងម៉េចជាកម្មបត្តិយ៉ាងម៉េចហើយវាអាចជាកម្មទេសកាយ៉ាងដូចម្ដេចបាទហើយសូមបញ្ជាក់កន្លែងនេះម្ដងទៀតដើម្បីឲ្យយើងយល់ថាកុំឲ្យយើងមានការភ័ន្តច្រឡំហើយយើងត្រូវចាំឲ្យច្បាស់បាទអញ្ចឹងខ្ញុំសូមធ្វើការពន្យល់ទៅលើនិយមន័យសាលវិញបាទហើយវីដេអូនេះប្រហែលជារៀងវែងបន្តិចហើយព្រោះអីគឺវាចកគឺយើងដឹងថាវាជាមេរៀនដែលពិបាកយល់ផងដែរអញ្ចឹងយើងមិនអាចធ្វើការពន្យល់ម្ដងហើយបាននេះគឺត្រូវការការបញ្យលឲ្យច្រើនបានយើងអាចបាទយល់បានចេញមើលលបផ្សំគឺជាលបដែលកើតឡើងដោយការផ្សំចូលគ្នាបាទផ្សំគ្នារវាងអញ្ចឹងការផ្សំនេះមានការបូកចូលគ្នាបាទការបូកចូលគ្នារវាងឃ្លាច្បងហើយនិងឃ្លារណបអ្វីជាឃ្លាច្បងឃ្លាច្បងគឺជាឃ្លាដែលមិនរណបទៅនឹងឃ្លាដតីមានន័យថាវាសំដែងកំណត់តែមួយបាទសំដែងកំណត់តែឯងហើយមិនគ្រប់គ្រងទៅនឹងឃ្លាផ្សេងនោះទេឃ្លាដែលនៅខាងក្រោយវាទេប៉ុន្តែឃ្លារណបបាទវាមានទាំងឃ្លាច្បងបូកជាមួយឃ្លារណបតែឃ្លារណបខាងក្រោយវានេះបាទពាក្យថានឹងឃ្លារណបនេះអញ្ចឹងឃ្លារណបហ្នឹងគឺជាអីឃ្លារណបគឺជាឃ្លាដែលរណបទៅនឹងឃ្លាច្បងគឺឃ្លាខាងមុខវាបាទហើយវាមានមុខងារជាកម្មបត្តិជាគុណបត្តិឬក៏ជាកម្មទេសកាហើយកម្មបត្តិយើងបានបញ្យលឲ្យកម្មគុណបត្តិរបស់យើងក៏យើងយល់ដែរហើយកម្មទេសកាយើងគឺយើងបានសិក្សាអំបីមិញនេះហើយយើងក៏ភ្លេចថា clear renop គឺវាភ្ជាប់ទៅនឹង clear ច្បងបាទមានន័យថា clear renop នេះបាទ clear renop ហើយនឹង clear ច្បងនេះគឺមានន័យថានេះយើងឃើញខ្ញុំដាក់នេះគឺខាងក្រោមនេះគឺ clear ច្បងហើយនឹង clear renop ខាងនេះអញ្ចឹងមានន័យថា clear renop ហើយនឹង clear ច្បងហ្នឹងវាភ្ជាប់គ្នាវាអាចភ្ជាប់គ្នាហ្នឹងគឺភ្ជាប់គ្នាដោយសារតែចំណុច2គឺទី1គឺឈ្នាប់បាទគឺនេះគឺឈ្នាប់ឃ្លាណាបាទគឺវាភ្ជាប់ពីឃ្លាច្បងមកកាន់ឃ្លារណបដោយសារតែឈ្នាប់ឃ្លានឹងអី
បាទឬអីឬក៏សព្វនាមហើយសព្វនាមឈ្នាប់របស់យើងគឺសព្វនាមឈ្នាប់គឺយើងមានតែពាក្យមួយទេគឺសព្វនាមឈ្នាប់ដែរប៉ុន្តែយើងមើលការភ្ជាប់គ្នានេះការបូកចូលគ្នានៅកន្លែងនេះគឺវាភ្ជាប់ដោយសារតែឈ្នាប់ឃ្លាឬក៏សព្វនាមឈ្នាប់បាទអញ្ចឹងយើងមើលថាតើពាក្យណានៅក្នុងរបស់នេះជាឈ្នាប់ឃ្លាហើយណាជាឃ្លាច្បងហើយណាជាឃ្លារណោអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទយើងមើលរបស់នេះទាំងអស់គ្នាដែលជាឧទាហរណ៍នេះបាទអញ្ចឹងយើងមើលទាំងអស់គ្នាចំពោះឧទាហរណ៍នេះណាបាទអញ្ចឹងគេដាក់ថាគេដាក់ថាបាទសំប្រឡងធ្លាក់ព្រោះវាមិនរៀនអញ្ចឹងយើងដឹងថាពាក្យថាសំប្រឡងធ្លាក់នេះគឺជាឃ្លាច្បងហើយពាក្យថាព្រោះវាមិនរៀននេះគឺជាឃ្លារណោព្រោះវារណោទៅនឹងឃ្លាច្បងខាងមុខនេះហើយឃ្លាច្បងគឺវាមិនប្រណោទៅនឹងឃ្លាណាទេគឺវានៅខាងមុខគេហើយវាសំដែងកំណត់តែវាតែឯងបាទប៉ុន្តែឃ្លារណោនេះគឺវាត្រូវធ្វើការឆ្លើយតបឬក៏វារណោបារណោមានន័យថាគាំទ្រទៅនឹងឃ្លាខាងមុខនេះបាទអញ្ចឹងមិញនេះគឺយើងសួរថាតើណាគឺជាឃ្លាច្បងណាជាឃ្លារណោហើយវាភ្ជាប់ដោយឈ្នាប់ឃ្លាអ្វីបាទអញ្ចឹងនៅក្នុងពេលនេះគឺយើងចាប់ផ្ដើមមើលចំពោះពាក្យដែលយើងដាក់រៀងដិតនេះហើយខ្ញុំដាក់ពីក្រោមនេះឃ្លាច្បងនេះគឺជាឃ្លាច្បងបាទហើយវាភ្ជាប់បាទពីឃ្លាច្បងមកកាន់ឃ្លារណោដោយឈ្នាប់ឃ្លាមួយគឺឈ្នាប់ឃ្លាព្រោះនេះព្រោះនេះបាទអញ្ចឹងព្រោះនឹងដើរតួជាឈ្នាប់ឃ្លាអញ្ចឹងបងប្អូនអស់គ្នាប្រហែលជាឆ្ងល់ទៀតណាស្អីគេទៅឈ្នាប់ឃ្លាណាឈ្នាប់ឃ្លាអញ្ចឹងដើម្បីឲ្យយើងយល់ពីឈ្នាប់ឃ្លាយើងមើលនៅក្នុងកត់សម្គាល់របស់យើងទាំងអស់គ្នានេះបាទអញ្ចឹងឈ្នាប់ឃ្លាយើងគឺសំខាន់មេរៀននេះបើសិនជាបងប្អូនទាំងអស់គ្នាអត់ស្គាល់មុខងារណាមួយនៅក្នុងរបស់យើងទេគឺយើងពុំអាចគូសបានឡើយគឺយើងអត់អាចគូសមេធៀងបានឡើយឬក៏យើងអាចមិនអាចតែងរបស់តាកតងជាមួយនឹងរបស់ផ្សំនេះបានឡើយអញ្ចឹងយើងមើលឈ្នាប់ឃ្លាគឺជាអ្វីឈ្នាប់ឃ្លាគឺជាពាក្យឬក៏កសោមពាក្យដែលបង្កើតឃ្លារណោបនៅក្នុងរបស់ផ្សំមានន័យថាវាជាពាក្យឬក៏កសោមពាក្យសម្រាប់ឬក៏ដែលបង្កើតគឺយើងប្រើវានឹងគឺដើម្បីបង្កើតនៅឃ្លារណោបនៅក្នុងរបស់ផ្សំតែម្ដងអញ្ចឹងយើងមើលឃ្លារណោបបាទឈ្នាប់ឃ្លាណាបាទសំទុះឈ្នាប់ឃ្លានឹងគឺមានឈ្នាប់ឃ្លាមានចំណុច2សំខាន់គឺបាទឈ្នាប់ឃ្លាទូលបាទហើយនឹងឈ្នាប់ឃ្លាផ្សំបាទហើយគេអាចបែងចែកឈ្នាប់ឃ្លានឹងទៅតាមប្រភេទផ្សេងៗដូចជាមានដូចជាបាទឈ្នាប់ឃ្លាកាលឈ្នាប់ឃ្លាកន្លែងឈ្នាប់ឃ្លាហេតុបាទឈ្នាប់ឃ្លាបំណងឈ្នាប់ឃ្លាបំណែបបាទឈ្នាប់ឃ្លាទំនាស់ឈ្នាប់ឃ្លាបាទបំណើបាទហើយនឹងឈ្នាប់ឃ្លាប្រៀបធៀបបាទឈ្នាប់ឃ្លាវិបាកឈ្នាប់ឃ្លាបង្កើតឃ្លារណោបកម្មបត្តិនៅក្នុងរបស់ផ្សំបាទឥឡូវនេះគឺនេះគ្រាន់តែជាបំណែងចែកដែលយើងប្រាប់បងប្អូនទាំងអស់គ្នាត្រួសត្រាសហើយបើសិនជាចង់សិក្សាអំពីឈ្នាប់ឃ្លានេះឲ្យច្បាស់សូមខមមិននៅខាងក្រោមវីដេអូខ្ញុំនឹងធ្វើវីដេអូដើម្បីបង្ហាញជាបន្តហើយយើងមើលបន្តឈ្នាប់ឃ្លាដែលយើងប្រើពាក្យដែលជាឈ្នាប់ឃ្លានោះមានពាក្យអីខ្លះដែលជាឈ្នាប់ឃ្លាហើយនេះគឺជាពាក្យដែលជាឈ្នាប់ឃ្លាត្រួសត្រាសដែលខ្ញុំប្រាប់បង្ហាញបងប្អូនទាំងអស់គ្នាដើម្បីយកទៅភ្ជាប់រវាងឃ្លាច្បងហើយនិងឃ្លារណោហើយយើងនឹងហៅថាចំពោះរបស់ផ្សំគឺត្រូវភ្ជាប់បាទត្រូវប្រើនៅឈ្នាប់ឃ្លាដើម្បីភ្ជាប់នៅក្នុងរបស់ផ្សំហ្នឹងបាទអញ្ចឹងមានពាក្យដូចជាបើព្រោះដើម្បីដូច្នេះត្បិតនៅពេលកន្លែងណាបាទព្រោះតែដោយសារដូចជាទោះជាបាទប្រសិនបើដូចនេះ
បាទយើងដូចនេះនេះមានអក្សរចមួយទៀតណាបាទយើងដាក់អក្សរចផងថាជាបាទហើយយើងមានបែងចែកថាឈ្នាប់ឃ្លានេះបាទជាប្រភេទឈ្នាប់ឃ្លាស្អីឈ្នាប់ឃ្លាស្អីបើយើងចង់សិក្សាទៀតគឺយើង comment នៅខាងក្រោមវីដេអូមកខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាទៅលើមេរៀនមូលតែមួយនៅក្នុងឈ្នាប់ឃ្លានឹងតែម្ដងប៉ុន្តែដោយសារនេះគឺយើងលើកយកចំណុចសំខាន់ៗគូលគូលមកធ្វើការភ្ជាប់នៃមេរៀនរបស់ផ្សំយើងតែប៉ុណ្ណោះបាទដូច្នេះគឺយើងបែរមកមើលទៅលើឧទាហរណ៍យើងវិញម្ដងបាទអញ្ចឹងព្រោះនេះគឺវាជាឈ្នាប់បាទវាជាឈ្នាប់ឃ្លាបាទឈ្នាប់ឃ្លាហើយវាមានមុខងារទៀតបាទអញ្ចឹងយើងមើលនេះព្រោះនេះបាទនៅក្នុងនេះគឺយើងមានពាក្យព្រោះដែរវាគឺជាឈ្នាប់ឃ្លាដែលវាសម្រាប់បង្កើតឃ្លារណបនៅក្នុងរបស់ផ្សំបាទអញ្ចឹងបើសិនជាយើងអត់ដាក់នៅឈ្នាប់ឃ្លានេះទេគឺវាអត់មានបង្កើតបានជាឃ្លារណបទេអញ្ចឹងយើងត្រូវប្រើវាដើម្បីបង្កើតឃ្លារណបបាទអញ្ចឹងយើងមើលម្ដងទៀតទៅលើបញ្ហានៃឧទាហរណ៍យើងឲ្យបានយល់បាទអញ្ចឹងពាក្យថាសំប្រឡងធ្លាក់គឺជាឃ្លាច្បងព្រោះវាមិនរៀននេះគឺជាបាទឃ្លារណបដែលវារណបទៅនឹងឃ្លាច្បងហើយឃ្លាច្បងនេះគឺជាឃ្លាដែលមិនរណបទៅនឹងឃ្លាដតីគឺវាជាបាទពាក្យឬក៏ជាឃ្លាដែលនៅខាងមុខគេហើយជាឃ្លាដែរបាទមិនគ្រប់គ្រងទៅនឹងរបស់ផ្សេងឬក៏ឃ្លាផ្សេងទេគឺវាសំដែងកំណត់តែម្នាក់ឯងតែបាទតែខ្លួនតទេគឺមានប៉ុណ្ណឹងណាហើយយើងមើលទាំងអស់គ្នាបាទរបស់ផ្សំយើងគឺជារបស់យើងបាទដែរបាទកាលឡើងដោយការផ្សំរវាងឃ្លាច្បងនិងឃ្លារណបហើយចំពោះបាទឃ្លារណបយើងគឺជាឃ្លាដែលបាទរណបទៅនឹងឃ្លាច្បងហើយវាមានមុខងារ3គឺទី1គឺកម្មបទគុណបទហើយនឹងកម្មទេសកាលហើយឃ្លារណបយើងនឹងទៀតសោតគឺវាភ្ជាប់ទៅនឹងឃ្លាច្បងដោយសារតែឈ្នាប់ឃ្លាសព្វនាមឈ្នាប់បាទហើយឈ្នាប់ឃ្លាមានពាក្យទាំងអស់ដែលខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នានឹងគឺនេះបាព្រោះអីទាំងអស់ហ្នឹងរហូតដល់ជានេះហើយសັບហើយវាអាចភ្ជាប់គ្នាបាទពីបាទពីឃ្លាច្បងមកឃ្លារណបហ្នឹងដោយម្យ៉ាងទៀតគឺសព្វនាមឈ្នាប់បាទអញ្ចឹងសព្វនាមឈ្នាប់របស់យើងគឺមានពាក្យតែមួយទេគឺពាក្យដែលបាទហើយមុខងាររបស់ឃ្លារណបរបស់យើងវាមានមុខងារជាកម្មបទបាទគុណបទហើយនិងកម្មទេសកាលបាទកម្មបទគឺជាកន្សោមនាមសម្រាប់ដាក់នៅខាងស្តាមនាមនិងខាងស្តាមធ្នាក់បាទហើយគុណបទវាគឺជាគុណនាមដែលសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមនៅខាងបាទនៅខាងមុខវាហើយកម្មទេសកាលវាគឺជាធាតចល័តសម្រាប់បញ្ជាក់លក្ខណៈឲ្យកិរិយាបាទអញ្ចឹងយើងមើលទៅគឺយើងមើលគេដាក់នេះគេដាក់ថាព្រោះបាទព្រោះនេះគឺជាឈ្នាប់ឃ្លាបាទនេះគឺជាឈ្នាប់ឃ្លាហេតុអីបានជាឈ្នាប់ឃ្លាហេតុអីបានត្រូវប្រើឈ្នាប់ឃ្លាគឺដើម្បីបាទបង្កើតរបស់ផ្សំណាហើយបង្កើតឃ្លារណបនៅក្នុងរបស់ផ្សំអញ្ចឹងបានយើងត្រូវមានឈ្នាប់ឃ្លាហ្នឹងបាទហើយចំពោះឃ្លារណបរបស់យើងនេះឃ្លារណបរបស់យើងនេះបាទប៉ុណ្្នឹងគឺជាឃ្លារណបបាទឃ្លារណបរបស់យើងគឺមានមុខងារជាកម្មហេតុរបស់កិរិយាប្រឡងហេតុអីមិនវាជាកម្មហេតុបាទវាគឺកម្មហេតុហ្នឹងមកពីពាក្យថាកម្មទេសកាលហេតុបាទព្រោះអីព្រោះដោយសារតែពាក្យព្រោះនេះគឺជាពាក្យបាទនេះនៅក្នុងនេះគឺយើងមើលវាគឺជាឈ្នាប់ឃ្លាដែលបង្ហាញអំពីបាទកម្មទេសកាលហេតុបាទហើយពាក្យព្រោះហ្នឹងបាទវាគឺជាកម្មទេសកាលហេតុបានយើងថាវាជាប
បាទវាមានមុខងារជាបាទកន្លែងនេះគឺវាមានមុខងារជាកម្មទេសកាហេតុរបស់កិយាបាទរបស់កិយាប្រឡងនេះព្រោះវាបញ្ជាក់លក្ខណៈឲ្យកិយាបាទប្រឡងធ្លាក់នេះបាទឥឡូវនេះគឺមកឲ្យយើងបាទលើកតែឧទាហរណ៍មួយនេះគឺខ្ញុំសូមធ្វើការលើកយកឧទាហរណ៍ផ្សេងទៀតមកធ្វើការពន្យល់នៅក្នុងឧទាហរណ៍ទី2នេះគឺយើងមានពាក្យថាយើងមានឃ្លាមួយបាទឬក៏របាស់មួយបានលើកឡើងថាបាទយើងខ្ញុំធ្វើការដើម្បីជីវភាពថ្កុំថ្កើងបាទថ្កុំថ្កើងបាទអញ្ចឹងយើងមើលតើណាគឺជាឃ្លាច្បងបាទអញ្ចឹងឃ្លាច្បងគឺពាក្យថាបាទខ្ញុំធ្វើបាទខ្ញុំធ្វើការគឺជាឃ្លាច្បងហើយណាជាឃ្លារណបបាទនេះគឺជាឃ្លារណបបាទហើយយើងមើលបាទចំពោះឃ្លាច្បងរបស់យើងគឺជាឃ្លាដែលមិនរណបទៅនឹងឃ្លាដតីហើយឃ្លារណបរបស់យើងគឺជាឃ្លាដែលរណបទៅនឹងឃ្លាច្បងខាងមុខបាទហើយឃ្លារណបយើងបាទបង្កើតមកបាទបានគឺដោយសារតែបើឈ្នាប់ឃ្លាការប្រើនៅឈ្នាប់ឃ្លាមួយគឺពាក្យថាដើម្បីនេះគឺជាឈ្នាប់ឈ្នាប់ឃ្លាបាទអញ្ចឹងយើងមើលកន្លែងនេះបាទគេដាក់ថាបាទឃ្លារណបភ្ជាប់ទៅនឹងឃ្លាច្បងដោយសារតែឈ្នាប់ឃ្លាបាទហើយឈ្នាប់ឃ្លានឹងគឺឈ្នាប់ឃ្លាអីគេបាទគឺវាឈ្នាប់ឃ្លាពាក្យថាដើម្បីអញ្ចឹងវាមានន័យថាវាមានមុខងារពាក្យដើម្បីនឹងបាទដើម្បីនេះវាមានមុខងារជាកម្មបំណងបាទវាមានន័យថាវាជាកម្មទេសកាបំណងវាសម្រាប់បញ្ជាក់លក្ខណៈឲ្យកិរិយាធ្វើការបាទអញ្ចឹងកម្មបំណងណាពាក្យដើម្បីអញ្ចឹងយើងដឹងថាវាអាចយើងអាចដឹងថាវាជាមុខងារជាអីបានដោយសារតែពាក្យដើម្បីនឹងវាគឺជាកម្មទេសកាបាទកម្មទេសកាបំណងហើយវាសម្រាប់បញ្ជាក់លក្ខណៈឲ្យកិរិយាបាទអញ្ចឹងគឺមានប៉ុណ្ណឹងហើយចំពោះឧទាហរណ៍ទី2វិញទៀតសោតយើងមើលបាទគេដាក់ថាយើងគោរពបាទកងទ័ពបាទអញ្ចឹងនេះគឺជាឃ្លាច្បងបាទហើយពាក្យថាដែលបាទរំដោះយើងបាទគឺជាឃ្លារណបហើយឃ្លារណបយើងភ្ជាប់បាទឃ្លាច្បងហើយនឹងឃ្លារណបភ្ជាប់គ្នាបានអាស្រ័យដោយបាទឈ្នាប់ឃ្លាមួយគឺឈ្នាប់ឃ្លាដែលគឺជាឈ្នាប់ឃ្លាបាទជាសព្វនាមឈ្នាប់បាទហើយសព្វនាមឈ្នាប់របស់យើងគឺមានតែមួយគត់គឺសព្វនាមឈ្នាប់ដែលនឹងហើយបាទហើយឃ្លារណបរបស់យើងនេះគឺពាក្យថាដែលបាទរំដោះយើងនេះគឺមានមុខងារជាគុណនាមព្រោះអីបាទព្រោះពាក្យដែលនេះគឺវាបញ្ជាក់លក្ខណៈឲ្យនាមកងទ័ពនេះបាទកងទ័ពនៅខាងមុខអញ្ចឹងគុណនាមគឺជាពាក្យសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមបាទអញ្ចឹងមានន័យថាដែលនេះសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមកងទ័ពអញ្ចឹងមានន័យថាពេលនេះដែលរំដោះយើងនេះគឺជាឃ្លារណបដែលមានមុខងារជាបាទគុណនាមបាទដោយសារតែវាបញ្ជាក់លក្ខណៈឲ្យនាមនៅខាងមុខវាគឺនៅក្នុងឃ្លាច្បងនេះបាទហើយយើងមើលឧទាហរណ៍មួយទៀតគឺពាក្យថាយើងសង្ឃឹមថាបាទអញ្ចឹងយើងសង្ឃឹមថានេះវាដើរតួជាបាទឃ្លាច្បងបាទហើយទៅលើរបស់យើងឃ្លាយើងមួយទៀតគឺបន្ទាប់ហ្នឹងគឺបាទគឺជាឃ្លារណបបាទហើយឃ្លារណបរបស់យើងភ្ជាប់បានបាទភ្ជាប់ពីឃ្លាច្បងមកកាន់ឃ្លារណបនេះបានគឺដោយឈ្នាប់ឃ្លាយើងគឺឈ្នាប់ឃ្លាថាបាទឈ្នាប់ឃ្លាថានេះបាទគឺជាឈ្នាប់ឃ្លាហើយឃ្លារណបរបស់យើងនេះគឺមានមុខងារជាកម្មបទរបស់កិរិយាបាទអញ្ចឹងដោយសារតែអីដោយសារតែថាបាទដោយសារតែយើងបាទមើលកន្លែងខ្ញុំដាក់ចំណុចនេះបាទខ្ញុំដាក់នេះបាទគឺកន្លែងអសរក្រហមនេះគឺមានន័យថាថាហើយនឹងជានឹង
វាគឺជាឈ្នាប់ឃ្លាបង្ហាញឃ្លារណបបាទហើយកម្មបត្តិបាទបង្ហាញឃ្លារណបកម្មបត្តិនៅក្នុងរបស់អញ្ចឹងមានន័យថាឲ្យតែមានពាក្យថាហើយនឹងជានឹងវាគឺជាឈ្នាប់ឃ្លាកម្មបត្តិបាទនៅក្នុងរបស់គឺវាបង្ហាញឃ្លារណបដែលជាកម្មបត្តិនៅក្នុងរបស់អញ្ចឹងមានន័យថាវាមានមុខងារជាបាទថានឹងឬក៏ជានឹងបាទបាទពាក្យថាជាឃ្លាជាឃ្លាជាឈ្នាប់ឃ្លាណាថានេះគឺឈ្នាប់ឃ្លាហើយឃ្លារណបរបស់យើងមកកណាត់ខាងក្រោយនេះបាទគឺពាក្យថាថានេះនេះបាទខ្ញុំសូមគួរបងប្អូនទាំងអស់គ្នាមើលបាទយើងមើលលុបអានេះសិនដើម្បីស្រួលគឺថ្លៃនេះណាបាទគឺប៉ុណ្្នេះគឺជាឃ្លារណបដែលមានមុខងារជាកម្មបត្តិបាទរបស់កិយាហើយកម្មបត្តិហ្នឹងគឺជាកម្មបត្តិផ្ទាល់របស់កិយាសង្ឃឹមនេះបាទដោយសារតែជាពាក្យជាឬក៏ពាក្យថានេះវាមាន2ដែលជាកម្មបត្តិគឺពាក្យថាហើយនិងពាក្យជាបាទអញ្ចឹងវាជាកម្មបត្តិនៅក្នុងរបស់អញ្ចឹងមានន័យថាវាក្នុងពេលនេះគឺវាមានមុខងារជាកម្មបត្តិសម្រាប់បញ្ជាក់លក្ខណៈរបស់កិយាសង្ឃឹមណាបាទអូខេអញ្ចឹងយើងមើលសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ហើយបើសិនជាមានចម្ងល់អ្វីផ្សេងៗបាទសូមខមមិននៅខាងក្រោមមកហើយបើសិនជាខ្ញុំអាចជួយបងប្អូនបានគឺខ្ញុំនឹងពន្យល់ហើយបើសិនបើខ្ញុំមិនអាចបាទប្រាប់បងប្អូនទាំងអស់គ្នាទេគឺបាទទៅតាមនឹងហើយសូមអធ្យាស្រ័យអូខេអញ្ចឹងយើងមើលមួយទៀតដើម្បីឲ្យយើងរឹតតែយល់គឺយើងមើលទៅលើរបស់មួយទៀតគេថាយើងគោរពសិទ្ធិជនបរទេសបាទត្រឹមនេះគឺជាឃ្លាច្បងឃ្លាច្បងគឺជាឃ្លាដែរយ៉ាងម៉េចបាទឃ្លាច្បងគឺជាឃ្លាដែរមិនរណបទៅនឹងឃ្លាដោដតីគឺវាសំដែងកំណត់តែឯងបាទហើយយើងមើលឃ្លាច្បងគឺវាបាទមកកាន់ឃ្លារណបនេះគឺវាអាចភ្ជាប់គ្នាបានដោយសារតែឈ្នាប់បាទដោយសារតែសព្វនាមឈ្នាប់គឺឈ្នាប់ដែរនេះបាទអញ្ចឹងយើងមើលត្រឹមពីសព្វនាមឈ្នាប់ដែររបស់យើងមកត្រឹមនេះគឺជាឃ្លារណបដែលវារណបទៅនឹងឃ្លាច្បងយើងខាងមុខបាទហើយឃ្លារណបរបស់យើងបាទមានមុខងារគឺជាគុណនាមដោយសារតែដែរនេះគឺបញ្ជាក់លក្ខណៈឲ្យនាមបរទេសនេះអញ្ចឹងមានមុខងារជាគុណនាមឬក៏យើងដាក់ថាវាមានមុខងារជាគុណនាមគឺគុណបត្តិបាទព្រោះអីយើងដឹងថាគុណបត្តិគឺជាមុខងាររបស់គុណនាមអញ្ចឹងបានគេដាក់ថាជាគុណនាមគឺគុណបត្តិនឹងហើយបាទអូខេអញ្ចឹងកន្លែងនេះគឺមានតែប៉ុណ្ណឹងហើយយើងមើលមួយទៀតបាទគឺនៅក្នុងឧទាហរណ៍នេះគឺអ្វីដែលសំខាន់គឺយើងចង់រកថាតើណាជាឃ្លាច្បងហើយណាជាឃ្លារណបហើយពាក្យណាគឺជាឈ្នាប់ឃ្លាហើយឈ្នាប់ឃ្លារណបរបស់យើងមានមុខងារជាអ្វីបាទអញ្ចឹងយើងឆ្លើយទាំងអស់គ្នាមកយើងមើលត្រឹមតែខ្ញុំគូសនេះគឺជាអ្វីបាទវាគឺជាឃ្លាច្បងបាទហើយយើងមើលថាតើណាគឺជាឃ្លារណបបាទឃ្លារណបគឺត្រឹមនេះបាទហើយឃ្លារណបរបស់យើងភ្ជាប់ទៅកាន់ឃ្លាច្បងបានដោយសារតែបាទឈ្នាប់ឃ្លាអ្វីបាទគឺឈ្នាប់ឃ្លាគឺនេះគឺពាក្យថាកាលណាបាទកាលណាហ្នឹងគឺជាកម្មទេសកាកាលណាកម្មទេសកាកាលវាបញ្ជាក់ពីពេលវេលារបស់កិយាបាទរបស់កិយាមានណាអញ្ចឹងវាដើរតួជាកម្មទេសកាកាលហើយជាមុខងាររបស់ឃ្លារណបរបស់យើងអូខេអញ្ចឹងវីដេអូនេះគឺរៀងវែងហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចយល់អំពីរបស់ផ្សំនេះបាទហើយចំពោះការពន្យល់របស់ខ្ញុំបើសិនជាមានការខុសឆ្គងនៃការប្រើពាក្យពេចន៍ដែលមិនសូវស៊ីគ្នាអីផ្សេងៗហ្នឹងគឺសូមអធ្យាស្រ័យផងហើយការពន្យល់គឺវា
បាក់ពន្យល់ផងដែរព្រោះអីយើងពន្យល់នៅក្នុងមេរៀននេះគឺវាផ្សេងពីការពន្យល់លើក្តារខៀនអញ្ចឹងណាបាទវាស្រួលក្នុងការគូសសរសេរជាឧទាហរណ៍សម្រាប់ឲ្យបងប្អូនទាំងអស់គ្នាមើលតែសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់នៅមេរៀនកន្លងមកបាទសូមអរគុណចំពោះការតាមដានទស្សនាហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងនិងជួយ Like នៅវីដេអូនេះមួយដើម្បីជាបាទទឹកចិត្តសម្រាប់ធ្វើវីដេអូបន្តទៅទៀតបាទសូមអរគុណសូមជម្រាបលា